្រទេសបារាំងនិងសហរដ្ឋអាមេរិកកំពុងធ្វើការស្នើឲ្យមានបទឈប់បាញ់បណ្ដោះអាសន្នរយៈពេល21ថ្ងៃរវាងក្រុមសកម្មប្រយុទ្ធ Hezbollah នៅលីប៊ង់និងប្រទេសអ៊ីស្រាអែលដើម្បីទុកពេលវេលាសម្រាប់ការចរចាឲ្យកាន់តែទូលំទូលាយនេះបើយោងតាមរដ្ឋមន្ត្រីការបរទេសបារាំងលោក Jean-Noël Barrot កាលពីថ្ងៃទី25ខែកញ្ញា Dragon Nitro ប្រើមានរួមបញ្ចូល Nitrogen ពពុះក្រិមឡើងខាប់រសជាតិឆ្ងាញ់ប្លែកពិសាដោយការទទួលខុសត្រូវលោកបារ៉ូតបានប្រាប់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិថាដំណោះស្រាយការទូតគឺពិតជាអាចទៅរួចក្នុងរយៈពេលប៉ុន្មានថ្ងៃថ្មីៗនេះយើងបានធ្វើការជាមួយដៃគូអាមេរិករបស់យើងនៅលើទម្រង់បទឈប់បាញ់បណ្ដោះអាសន្នរយៈពេល21ថ្ងៃដើម្បីអនុញ្ញាតឲ្យមានការចរចាលោកបន្តថាផែនការនេះនឹងត្រូវបានផ្សព្វផ្សាយជាសាធារណៈក្នុងពេលឆាប់ៗដោយបន្ថែមថាយើងកំពុងពឹងផ្អែកលើភាគីទាំងពីរឲ្យទទួលយកដោយមិនបង្អង់យូរដើម្បីការពារប្រជាជនស៊ីវិលនិងអនុញ្ញាតឲ្យការចរចាការទូតចាប់ផ្ដើមលោកបារ៉ុតដែលនឹងធ្វើដំណើរទៅកាន់ប្រទេសលីប៊ង់នៅចុងសប្តាហ៍នេះបានបញ្ជាក់ទៀតថាទីក្រុងប៉ារីសបានធ្វើការជាមួយភាគីនានាក្នុងការកំណត់ពេលវេលាសម្រាប់វិធានការការទូតដោះស្រាយវិបត្តិបច្ចុប្បន្នក្រោមសេចក្តីសម្រេចក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលេខ1701សេចក្តីសម្រេចលេខ1701ត្រូវបានអនុម័តបន្ទាប់ពីសង្គ្រាមរយៈពេល1ខែរវាងអ៊ីស្រាអែលនិងក្រុម Hezbollah ក្នុងឆ្នាំ2006ដែលបានអនុញ្ញាតឲ្យមានការបង្កើនកងកម្លាំងរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិសម្រាប់ជួយដល់កងទ័ពលីប៊ង់ក្នុងការឈរជើងនៅផ្នែកខ្លះនៃភាគខាងត្បូងប្រទេសហើយទាមទារឲ្យមានការដកទ័ពអ៊ីស្រាអែលចេញពីលីប៊ង់នឹងការបញ្ឈប់សកម្មភាពប្រដាប់អាវុធនានារបស់ក្រុម Hezbollah ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិលោក Robert Wood បានប្រាប់ក្រុមប្រឹក្សាសន្តិសុខថាការអនុវត្តទាំងស្រុងនៅសេចក្តីសម្រេចលេខ1701គឺជាដំណោះស្រាយរយៈពេលវែងតែមួយគត់លោក Wood បាននិយាយថាសហរដ្ឋអាមេរិកបានចូលរួមយ៉ាងខ្លាំងក្លាជាមួយគ្រប់ភាគីនៅក្នុងតំបន់គោលបំណងរបស់យើងគឺច្បាស់ណាស់ដើម្បីបញ្ជាសង្គ្រាមទ្រង់ទ្រាយធំដែលយើងជឿថាមិនមែនជាការចង់បានរបស់ភាគីណាមួយឬក៏ប្រជាជនអ៊ីស្រាអែលនិងប្រជាជនលីប៊ង់យើងកំពុងធ្វើការជាមួយប្រទេសផ្សេងទៀតលើសំណើមួយដែលយើងសង្ឃឹមថានឹងនាំឲ្យមានភាពស្ងប់ស្ងាត់និងអាចឲ្យមានការពិភាក្សាទៅរកដំណោះស្រាយការទូតអគ្គលេខាធិការអង្គការសហប្រជាជាតិលោក Antonio Guterres បានប្រាប់ថាលីប៊ង់មិនអាចក្លាយជាតំបន់ Gaza មួយទៀតបាននោះទេ